ថ្មីថ្ងៃនេះយើងមកសិក្សាអំពី buying a train ticket buying a train ticket យើងប្រែថាការទិញសំបុត្ររថភ្លើង Excuse me ខ្ញុំសូមអភ័យទោស Is there any train for Grand Road ខ្ញុំសូមអភ័យទោសតើនៅទីនោះមានសំបុត្ររថភ្លើងសម្រាប់ផ្លូវធំទេ Yes there is a train បាទនៅទីនោះហើយថានោះគឺជារថភ្លើង Yes there is a train នោះគឺជារថភ្លើង One ticket to Grand Road please សូមសំបុត្ររថភ្លើងសម្រាប់ផ្លូវធំមួយ One way all around trip តើអ្នកធ្វើដំណើរទៅលើដងផ្លូវតែមួយឬក៏ធ្វើដំណើរជុំវិញនេះ Round trip please Round trip please By the way which platform does the train leave from សូមធ្វើដំណើរជុំវិញនេះ By the way និយាយអញ្ចឹងតើរថភ្លើងចាប់ផ្ដើមចេញពីកន្លែងណា Which the platform does the train leave from តើរថភ្លើងចេញពីកន្លែងណា From platform NO point to point ដល់ពីវេទិកាលេខ2 Anyway ទោះជាយ៉ាងណា pay $10 ចំណាយត្រឹមតែ$10 for the round trip សម្រាប់ការធ្វើដំណើរជុំវិញនេះបាទក៏សូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe និងសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅមេរៀនសន្ទនាថ្មីៗជាបន្តទៀតបាទក៏សូមអរគុណនិងសូម